ចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរនេះខ្ញុំនឹងធ្វើការបង្ហាញពីប្រភេទរទេះលក់ទឹកអំពៅប្រហិតជៀនបុកល្ហុងនិងភេសជ្ជៈគ្រប់មុខជាប្រភេទចាប់ភ្ជាប់ម៉ូតូចំហៀងគឺខាងយើងខ្ញុំបានរៀបចំរួចរាល់អស់ណាពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាក្បាលកិនទឹកអំពៅជាប្រភេទដុំ2ដុំតាំងចាកិន2 3ដងអស់ទឹកចាហើយខាងក្រោមនេះគឺជាប្រភេទម៉ាស៊ីនសាំងម៉ាស៊ីនដេចាកាច់សោដេអូតូតែម្ដងចាម៉ាស៊ីនថ្មីគឺយើង free ចាក់សាំងចាក់ប្រេកបានបច្ឆេជូនមុននឹងយកទៅផ្ទះចានេះកូនសោចានេះកន្លែងកាច់សោដេចានេះចាហើយនេះទូអំពៅរបស់យើងគឺមានកម្ពស់65ចាដាក់អំពៅបានមួយជាន់ដាក់គ្រឿងប៉ង់បានមួយជាន់ចាហើយយើងមានបិទរូបភាពចារូបភាពគឺច្បាស់ច្បាស់ដិតល្អតែម្ដងមានរូបទឹកអំពៅរូបបុកល្ហុងរូបប្រហិតជៀនរូបកាហ្វេរូបភេជ្ជៈចាបិទឲ្យបីកាច់ខាងលើនិងមួយស្លឹកផ្នែកខាងក្រោមចានេះនេះសបកកង់យើងដាក់សបកកង់2.5បដាំង06សបកកង់ថ្មីជ្រើងតែម្ដងចាចំពោះផ្នែកខាងក្រោយមានទូដាក់ប្រហិតចាផ្លាសេប្រហិតផ្លាសេប្របោយផ្សេងផ្សេងហ្នឹងទៅមានពីរប្រអប់ចាហើយលើនេះក៏ធន់ត្រង់ទាំងទៅនេះគឺយើងថែមជូនទៅយកបហោទាំងទៅនេះគឺយើងថែមជូនចាហើយកន្លែងនេះកន្លែងដាក់ហ្គាសធុងហ្គាស5គីឡូជាងប្រហិតហើយធុងតកចំណុះ40លីត្រនេះគឺយើងថែមជូនមួយទៀតចាថែមជូនឲ្យយើងបរិកាំងចាកាំងនេះដាក់ធុងតកលោតបានដល់100លីត្រខាងក្រោយនេះឃើញធំហើយពុកម៉ែបងប្អូននេះយើងបរិកឲ្យធំមែនទែនចាហើយនេះអាកុយនេះអាកុយសាយអាកុយស្ងួតចាយើងថែមជូនគាត់មួយទៀតចាយើងតភ្ជាប់ជាមួយនឹងអាកុយនឹងមកយើងកាច់សោវីដេអូតូនេះកន្លែងកាច់សោរបស់យើងចានេះមានពីរគ្រាប់កូនសោរបស់យើងចាមួយឈុតវាគឺមានគ្រប់គ្រឿងដូចដែលខ្ញុំរៀបរាប់ពីដើមវីដេអូរហូតដល់ចុងវីដេអូចារួចរាល់អស់ហើយចានេះកន្លែងជៀនក្លាសេប្រហិតតនៅដាក់អវ៉ាន់ទូកញ្ចក់តបូលតនៅបិទរូបភាពរៀបចំមកស្អាតតែម្ដងចាសម្រាប់ពុកម៉ែបងប្អូនគាត់មានតម្រូវការចង់កំងធ្វើលម្អអីគាត់អាចធ្វើការតំណាក់តំណងតាមរយៈលេខទូរស័ព្ទ3ខ្សែដែលអ្នកខ្ញុំដាក់ផ្នែកខាងលើឬក៏ឆាតចូល page របស់អ្នកខ្ញុំផ្ទាល់ក៏បានដែរឬក៏ចុចលើ link Telegram របស់អ្នកខ្ញុំក៏បានដែរចាសម្រាប់ទីតាំងរបស់យើងខ្ញុំគឺនៅភ្នំពេញនៅផ្សារដើមថ្កូវលើផ្លូវ271នៅម្ដុំធនីគារ ABA ចាចាជាចុងក្រោយនេះខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់នាងខ្ញុំចាប់ពីដើមរហូតដល់ចប់ចាសូមអរគុណសូមជម្រាបលាអរគុណ។